នៅព្រឹកថ្ងៃទី17ខែមករាឆ្នាំ2019អាជ្ញាធរអគ្គិសនីកម្ពុជាបានប្រជុំពិគ្រោះយោបល់លើគម្រោងបញ្ចុះតម្លៃអគ្គិសនីនៅក្នុងតំបន់ផ្គត់ផ្គង់អគ្គិសនីឯកជនដែលទទួលប្រភពអគ្គិសនីពីបណ្ដាញជាតិទូទាំងប្រទេសសម្រាប់ឆ្នាំ2019ពិធីនេះបានប្រារព្ធធ្វើនៅសាលាខេត្តពោធិ៍សាត់ដោយមានការចូលរួមពីសំណាក់អាយដមបណ្ឌិតទីថានីអនុប្រធានទី1អាជ្ញាធរអគ្គិសនីកម្ពុជាលោកស្រីម៉ែនផាលីអភិបាលរងនៃគណៈអភិបាលខេត្តនាយករដ្ឋបាលមន្ត្រីជំនាញរ៉ែនិងធម្មពលតំណាងក្រុមហ៊ុនអគ្គិសនីក្នុងខេត្តអភិបាលស្រុកអ្នកម៉ៅការនិងអ្នកបច្ចេកទេសអគ្គិសនីគោលបំណងនៃកិច្ចប្រជុំនេះគឺផ្សព្វផ្សាយសេចក្តីជូនដំណឹងរបស់អាជ្ញាធរអគ្គិសនីកម្ពុជាស្ដីពីការពិគ្រោះយោបល់លើគម្រោងបន្ថយអត្រាថ្លៃលក់អគ្គិសនីដើម្បីយកទៅផ្សព្វផ្សាយបន្តដល់ប្រជាពលរដ្ឋនៅមូលដ្ឋានអាយដាមបណ្ឌិតទីថានីបានជម្រាបជូនថាបន្ទាប់ពីអាជ្ញាធរអគ្គិសនីកម្ពុជាពិនិត្យគណនីថ្លៃអគ្គិសនីពិតរបស់អ្នកផ្គត់ផ្គង់នីមួយៗស្របតាមគោលការណ៍កំណត់របស់ច្បាប់ស្ដីពីអគ្គិសនីនៃព្រះរាជាណាចក្រកម្ពុជាអនុក្រឹត្យស្ដីពីគោលការណ៍វិតម្លៃភាពត្រឹមត្រូវនៃចំណាយក្នុងអាជីវកម្មអគ្គិសនីនិងបទបញ្ញត្តិរួចមកអាជ្ញាធរអគ្គិសនីកម្ពុជាក្រុងចេញសេចក្តីសម្រេចបន្ថយអត្រាថ្លៃលក់អគ្គិសនីរបស់អ្នកផ្គត់ផ្គង់អគ្គិសនីឯកជនទូទាំងប្រទេសសរុប320តំបន់សម្រាប់ខួបឆ្នាំ2019គិតលើវិក័យប័ត្រដែលចេញចាប់ពីថ្ងៃទី20ខែមករាឆ្នាំ2019ដល់ថ្ងៃទី19ខែមករាឆ្នាំ2020តាមប្រភេទអតិថិជននិងអត្រាថ្លៃលក់អគ្គិសនីដោយខាងក្រោមអ្នកប្រើប្រាស់ប្រភេទលំនៅឋានចាប់ពី01ដល់10គីឡូវ៉ាត់ម៉ោងក្នុងមួយខែតម្លៃ380រៀលក្នុងមួយគីឡូវ៉ាត់ម៉ោងចាប់ពី11ដល់50គីឡូវ៉ាត់ម៉ោងតម្លៃ480រៀលចាប់ពី51ដល់200គីឡូវ៉ាត់ម៉ោងតម្លៃ610រៀលចាប់ពី201គីឡូវ៉ាត់ម៉ោងឡើងទៅក្នុងមួយខែតម្លៃ740រៀលក្នុងមួយគីឡូវ៉ាត់ម៉ោងអ្នកប្រើប្រាស់ប្រភេទអាជីវកម្មធុនតូចប្រភេទផ្សារសេវាកម្មពាណិជ្ជកម្មនិងរដ្ឋបាលដែលទិញពីខ្សែបណ្ដាញចែកចាយសាធារណៈតាមស្តង់ស្យុងទាបមិនកំណត់ចំនួនប្រើប្រាស់តម្លៃ740រៀលក្នុង1គីឡូវ៉ាត់ម៉ោងអ្នកប្រើប្រាស់ធុនធំនិងមធ្យមប្រភេទសិប្បកម្មឧស្សាហកម្មដែលទិញពីខ្សែបណ្ដាញតង់ស្យុងមធ្យមតាមនាឡិកាស្ទង់ MV តម្លៃ0ដុល្លារ1640ក្នុង1គីឡូវ៉ាត់ម៉ោងធុនមធ្យមដែលទិញពីត្រង់ស្វោដែលវិនិយោគដោយអ្នកទិញតាមនាឡិកាស្ទង់ LV តម្លៃ0ដុល្លារ1529ក្នុង1គីឡូវ៉ាត់ម៉ោងធុនមធ្យមដែលទិញពីក្រោមត្រង់ស្វោដែលវិនិយោគដោយអ្នកផ្គត់ផ្គង់តាមនាឡិកាស្ទង់ LV តម្លៃ0ដុល្លារ1609ក្នុង1គីឡូវ៉ាត់ម៉ោងអ្នកប្រើប្រាស់ធុនធំនិងធុនមធ្យមប្រភេទសេវាកម្មពាណិជ្ជកម្មនិងរដ្ឋបាលដែលទិញពីខ្សែបណ្ដាញតង់ស្យុងមធ្យមតាមនាឡិកាស្ទង់ MV តម្លៃ0ដុល្លារ1590ក្នុង1គីឡូវ៉ាត់ម៉ោងធុនមធ្យមដែលទិញពីក្រោមត្រង់ស្វោដែលវិនិយោគដោយអ្នកទិញតាមនាឡិកាស្ទង់ LV តម្លៃ0ដុល្លារ1654ក្នុង1គីឡូវ៉ាត់ម៉ោងធុនមធ្យមដែលទិញពីក្រោមត្រង់ស្វោដែលវិនិយោគដោយអ្នកផ្គត់ផ្គង់តាមនាឡិកាស្ទង់ LV តម្លៃ0ដុល្លារ1734ក្នុង1គីឡូវ៉ាត់ម៉ោងអ្នកប្រើប្រាស់អនុគ្រោះពិសេសប្រើប្រាស់សម្រាប់បូមទឹកធ្វើកសិកម្មពេលយប់ពីម៉ោង9យប់ដល់ម៉ោង7ព្រឹកតម្លៃ480រៀលក្នុង1គីឡូវ៉ាត់ម៉ោងនិងអតិថិជនសាលារៀនមន្ទីរពេទ្យមណ្ឌលសុខភាពនៅតំបន់ជនបទតម្លៃ610រៀលក្នុង1គីឡូវ៉ាត់ម៉ោងលោកស្រីម៉ែនផាលីអភិបាលរងនៃគណៈអភិបាលខេត្តមានប្រសាសន៍ថាការបញ្ចុះតម្លៃអគ្គិសនីនេះ
គឺជាការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលគិតគូរចំពោះប្រជាពលរដ្ឋយើងជាអ្នកប្រើប្រាស់អគ្គិសនីពិសេសប្រជាពលរដ្ឋនៅតាមជនបទលោកស្រីសូមឲ្យក្រុមហ៊ុនអគិសនីសហការឲ្យបានស្អិតរមួតជាមួយនឹងមន្ទីរជំនាញរ៉ែនិងធម្មពលនិងអាជ្ញាធរខេត្តលោកស្រីសង្ឃឹមថាចាប់ពីពេលនេះតទៅនឹងលែងមានអ្នកម៉ៅការទៀតហើយព្រោះកន្លងមកភ្លើងអគិសនីនៅតាមបណ្ដាស្រុកតម្លៃខ្ពស់ជាងនៅក្នុងក្រុងក៏ដោយសារតែមានឈ្មួញកណ្ដាលនេះឯង។